បាទជំរាបសួរបងប្អូនខ្មែរក្នុងប្រទេសក្រៅប្រទេសអស់បាទថ្ងៃនេះថ្ងៃទី21បារាំងខែ1ឆ្នាំ2021បាទស្វាគមន៍បងប្អូនខ្មែរក្នុងប្រទេសក្រៅប្រទេសទាំងអស់សកលទាំងអស់បាទថ្ងៃនេះចាំជាថ្ងៃសិលបាទផ្ដល់វេលាព្រោះសัตว์មួយវគ្គថ្ងៃនេះបាទមកពីមួយវគ្គទៀតបាទអញ្ចឹងខ្ញុំបាទលោកគ្រូសិច្ចៈវិរោនុកសក្តាគ្រូផេះគ្រូអង្កាមសប្រធជួយដល់ជនក្រីក្រព្យាបាលជំងឺប្រសាទដោយមានយកបច្ច័យប្រកាន់ជាប់ភាពសច្ចៈយុត្តិធម៌ជួយរស់រួមជួយសង្គមបាទជួយដល់អ្នកដាច់ចុចហើយអ្នកជំងឺឡើងមកជួយដល់អ្នកដាច់ពេកស្បៀងហូបចុកដាច់ពេកខ្លាំងអត់លុយទិញកោទិញបាយហូបប្រកាសជួយទូទាំងប្រទេសជួយអត់មានអ្នកជំនួយជួយដល់គ្រៀងទុកជួយអត់ប្រកាន់ពុជសាសបាទជួយតាមលទ្ធភាពបាទចង់តំណាក់តំណងមកខ្ញុំបាទអសមអសនៈព្យាបាលជំងឺបាទនៅទំពេញតាមរស័យកែសង្កាត់គីឡូម៉ែត្រលេខ6ភូមិស្ពានខ្ពស់នៅជិតប៉ុស្តិ៍ CTN បាទមានលេខសកម្ម076ការ៉េ9649 0968484ការ៉េ9លេខ1 012633025បាទខ្ញុំបាទកាន់ពីប្រព័ន្ធទៀតក្រំពិបាកនឹងលើបតិចបាទព្យាយាម078លេខ4ការ៉េ5លេខ1 0967កុតការ៉េ9លេខ1បាទស្វាគមន៍បាទការខំប្រឹងប្រែងរបស់ខ្ញុំបាទពីមួយថ្ងៃទៅមួយថ្ងៃបាទឆ្លងកាត់ការពិបាកជាច្រើនដើម្បីជួយដល់បងប្អូនយើងណាក្នុងរយៈពេល3ថ្ងៃ4ថ្ងៃខ្ញុំពិបាកតែបានថ្ងៃនេះបានធូរខ្លួនបន្តិចណាបាទកោសាដែលខំប្រឹងប្រែងជួយដល់បងប្អូនខ្មែរយើងបាទសូមណាចង់ពឹងពាក់ជំងឺតូចធំជំងឺផ្លិតរងឹតផ្លូវភ្លឺឬរឿងរ៉ាវយ៉ាងម៉េចបាទស្វាគមន៍តាមវត្តភាពខ្ញុំបាទខ្ញុំបាទលោកគ្រូសច្ចៈវិរោនុកសក្តាគ្រូផេះគ្រូអង្កាមនេះបកប្រែវិញគ្រូកំពេចគ្រូកំពុកគ្រូអង្គកំពង់គ្រូចៅមសៀតគ្រូអត់ចេះអីទេបងប្អូនណាបានទស្សនារមីទេបាទអញ្ចឹងបងប្អូនខន្តីអភ័យទោសដល់ខ្ញុំសំណាក់គ្រូតូចគ្រូធំអាដាមត្រង់សំណាក់សម្ដេចនិងប្រសងគ្រប់អង្គគ្រប់ទីវត្តអារាមទាំងអស់បាទខ្ញុំខំប្រឹងដើម្បីខ្មែរជួយខ្មែរយើងដែលមានការរងទុក្ខពីជំងឺប្រដងឹតតូចធំបាទផ្លូវភ្លឺក្តីនិងមានបញ្ហាផ្សេងផ្សេងក្តីបាទខ្ញុំខំប្រឹងជួយបងប្អូនខ្មែរយើងដោយមិនគិតពីសេចក្តីសុខដោយមិនគិតពេលវេលាដោយមិនគិតពីកម្លាំងកាយចិត្តបាទជួយបងប្អូនខ្មែរយើងគ្រប់គ្នាតែមកពឹងពាក់ដល់ខ្ញុំបាទសួរថាខ្ញុំមានអីបាទខ្ញុំមិនមានអីធំដុំទេណាបងប្អូនណាសឹងតែដាច់បាយទៅបងប្អូនខ្លះចឹងណាបាទសំខាន់នៅជាពាក់គេទៀតការសាងសង់ប្រាសាទនេះហើយអស់ហើយបាទការសង់ប្រាសាទរបស់ខ្ញុំដល់ធំដល់គ្រឹះដីចិត្តមហិតាមហិតានេះនៅបាទនៅភូមិតាពាំងស្នោខណ្ឌកាត់ងារពុនខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញផ្លូវចូលទៅភ្នំម្សិតពោះសាភូមិធំពោះប្លង់វាវត្តប្រាសាទបន្តិចទៅតែ1គីឡូជាង2គីឡូហ្នឹងមានការ៉ាសសាំង2ជាប់គ្នាខាងស្ដាំដៃចូលទៅផ្លូវបេតុងចូលទៅផុតផ្លូវបេតុងបន្តិចនោះបាត់ឆ្វេង20 30ម៉ែត្រឃើញប្រាសាទហើយបាទខ្ញុំស្វាគមន៍ប្រឹងប្រែងកន្លងខ្លួនមកកសាងប្រាសាទទុកតាមឯកេមរតកអច្ឆរិយៈគេមរតកសម្រាប់ខ្មែរយើងទាំងអស់គ្នាកូនចៅជំនាន់ក្រោយចាស់ប្រាសាទនេះគឺមិនមែនតែខ្ញុំម្នាក់ឯងទេគឺបងប្អូនទាំងអស់គ្នាតែម្ដងបងប្អូនណាបងប្អូនយើងទាំងអស់គ្នាជាម្ចាស់ប្រាសាទនេះបាទបាទខំប្រឹងខំឡើងខំឡើងពិបាកណាពិបាកនិយាយខំខ្លាំងណាស់បាទរហូតដល់នៅជាពាក់ខ្វះខាតគេនឹងទៀតបាទខ្វះអេសដានោះ50,000ដុល្លារទៀតបាទថាខាងសងរួចរាល់នឹងខ្វះកពេចកពុកទៀតបាទខំដើម្បីបងប្អូនខំដើម្បីខ្មែររបស់គ្នាខំឡើងសឹងទៅអស់សេចក្តីសុខខ្លួនឯងបងប្អូនណាអរសេចក្តីសុខបងប្អូនខ្មែរយើងច្រើនពេកបាទអញ្ចឹងបងប្អូនមើលទៅវិញហេបងប្អូនបងអស់គ្នាបាទបាទអរគុណអរគុណបងប្អូនបានជូនពរខ្ញុំតាមរយៈតាខមមិនតាមរយៈ LINE របស់ខ្ញុំចេញអាសនៈនេះអរគុណជាខ្លាំងហើយក៏សូមសិទ្ធពរជ័យដល់បងប្អូនយើងទាំងអស់គ្នាដែលបានខមមិនពេលនេះក្តីមិនទាន់បានខមមិនមិនទាន់បានអីក្តីសូមជូនពរអស់គ្នាឆ្នាំថ្មីថ្ងៃថ្មីខែថ្មីបាទសូមជូនពរសំណាងលាភជ័យហេងហេងអរគុណអ្នកអស់មានសត្រូវស្នើជំងឺឈឺខាត់ទាំងពួងបាទសុខសบายខ្មែរបានសុខខ្មែររុងរឿងខ្មែរចេះស្រឡាញ់គ្នាសុខសบายបាទកើតមកទៅទេទៅវិញទៅទេអស់គ្នាអ្វីជាអមតៈទេលើលោកយើងនេះបងប្អូនណាចឹងមានតែខំសាងនៅអំពើល្អខំសាងនៅអ្វីដែលល្អ
មនុស្សម្នាក់ម្នាក់គ្មានអ្នកណាចេះខុសទេបងប្អូនណាគ្រាន់តែខុសតិចជាងត្រូវបាទអាក្រក់តិចបំផុតជាងល្អបាទមានអ្នកណាអត់ខុសទេមនុស្សម្នាក់ម្នាក់ដូចជាខ្ញុំបាទក្តីជាមនុស្សសុចិនធម្មតាដូចគេដូចឯងតម្រាំព្រះសម្មាសម្ពុទ្ធមិញនៅតែមានខុសនៅតែមានមាតម្រាំយើងគ្រប់គ្នាបាទសូមបាទអរគុណអរគុណទាំងអស់គ្នាដែលបានការចូលមើលការឡាយរបស់ខ្ញុំបាទបាទចេញពីមហាអាសនៈចេញពីមហាស្រង់កំពុងប្រសាទនេះបាទនៅមកឡើងមកបន្តបន្តនេះវគ្គពេលព្រឹកណាបាទហើយបន្តិចទៀតបដូរទីតាំងទៅខាងប្រសាទក្នុងប្រាសាទវិញនឹងកាត់បន្ថយការឡាយបងប្អូនណាចឹងបងប្អូនអធិស្ឋានទៅដល់ប្រាសាទនោះគឺឡាយនេះហៅថាបើកពលឺតបជាប់ទាំង21ភ្នំថតឡាយនេះបាទបន្តិចទៀតនេះកាត់បន្ថយអត់មានឡាយអត់មានថតឲ្យឃើញភ្ញៀវទេឃើញតែអ្នកជំងឺចំកន្លែងនេះកណាត់សនេះទេបើមានអ្នកជំងឺធ្ងន់បាទអញ្ចឹងការបដូរទីតាំងទៅប្រាសាទក្នុងប្រាសាទក្នុងទឹកដីមហិច្ឆតានោះស្រួលណាស់ឡាន4120ក៏ចូលទៅផុតផុតចូលចតក្នុងផុតផុតភ្ញៀវចូលផុតផុតហើយគ្មានការឡាយឲ្យប៉ះពាល់ដល់បងប្អូនយើងតែមកគឺការសនំពររបស់សិស្សគុណឯអាដាមត្រង់នឹងជាច្រើនទៀតតាបាទអញ្ចឹងខ្ញុំនឹងធ្វើតាមឥឡូវនេះបាទប្រកាសបដាបដាបាទបដូរទីតាំងទៅក្នុងប្រាសាទថ្មីគឺផ្អាកការឡាយផ្អាកការភ្ជាប់ភ្ញៀវមកបាទគេខ្លាចណាស់ចឹងបើមានជំងឺធ្ងន់គឺថតឲ្យចំចំអ្នកជំងឺដើម្បីតភ្ជាប់សេមាតែប៉ុណ្ណោះចឹងខ្ញុំបាទប្រាប់សិស្សហើយណាបាទណាហាក់ហើយនៅណាគាត់រងបាត់បាទបាត់ដាក់ទៅនឹងទីដាក់ទៅចំនឹងទៀតជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលតាមការដែលតាមដានការ live របស់គ្រូសច្ចៈវិរោនៅសក្តាហើយគ្រូផែក្រុមការមានទីតាំងនៅភ្នំពេញខណ្ឌសេកោសង្កាត់គីឡូម៉ែត្រលេខ6ភូមិស្ពិនខ្ពស់ចិត្តបោទទួលស៊ីជីអិនអត់ជួយសាមអ្នកមួយបងប្អូនបងប្អូនThank you.
បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានេះជាការឡាយផ្ទាល់ចេញពីអាសនៈលោកគ្រូសិច្ចៈវិរោនៅសក្តាហើយគ្រប់ភេគ្រងកម្មមានអាស័យដ្ឋាននៅភ្នំពេញខណ្ឌសរសៃកៅសង្កាត់គីឡូម៉ែត្រលេខ6ភូមិស្ពានខ្ពស់ចិត្តប៉ុស្តិ៍ទូរទស្សន៍ CTN ជួយសាមអ្នកមួយមកពុកម៉ែបងប្អូនទាំងអស់គ្នាលេខទូរស័ព្ទលោកគ្រូ012 63 25 093 31 076 9 679 លេខ1បាទគ្រប់លាពុកម៉ែបងប្អូនទាំងអស់គ្នាត្រឹមតែប៉ុណ្្នេះសិន